ឈឺត្រង់ចង្កេះបញ្ហាឈឺនៅត្រង់កញ្ចឹងគូទឈឺចាក់រៀលមកផ្លូវឈឺចាក់រៀលនៅបាត់ជើងក្រហាយបាត់ជើងឈឺសន្លាក់កជើងទាំងនេះជារោគសញ្ញានៃការគៀបសរសៃចង្កេះនៅតំបន់ត្រគាកសូមកុំទុកយូរព្រោះវាអាចបង្កឲ្យខ្សែកម្លាំងជើងនិងស្វិតជើងជំងឺឆ្អឹងខ្នងគៀបសរសៃមៀតសរសៃនិងជំងឺលៀនឌីការពីមុនគឺព្យាបាលដោយការវះកាត់មានហានិភ័យខ្ពស់និងចំណាយអស់ច្រើនតែឥឡូវនេះមិនបាច់ទៅវះកាត់មិនបាច់ទៅស្អំសរសៃលេបថ្នាំគឺគ្រាន់តែលាបតាមជីបចរនិងកន្លែងដែលឈឺតែប៉ុណ្ណោះនោះជំងឺរបស់លោកអ្នកនឹងជាសះស្បើយ 100% បើលោកអ្នកមានបញ្ហាឈឺឆ្អឹងខ្នងឈឺរ៉ាំរ៉ៃគៀបសរសៃចង្កេះឈឺសន្លាក់រ៉ាំរ៉ៃក្រែមហ្វឺមិច3អាចជួយដោះស្រាយបានក្រែមហ្វឺមិច3ជាផលិតផលផលិតនៅប្រទេសម៉ាឡេស៊ីហើយជាបច្ចេកវិទ្យា Nano Technology ចុងក្រោយរបស់ប្រទេសជប៉ុនប្រើត្រឹមតែ1ទៅ2សប្តាហ៍នោះនឹងដឹងពីប្រសិទ្ធភាពក្រៅពីនេះទៅទៀតផលិតផល Formix 3អាចជួយដោះស្រាយជំងឺផ្សេងផ្សេងដូចជាគៀបសរសៃកញ្ចឹងកឈឺក្បាលជង្គង់ឈឺសន្លាក់រ៉ាំរ៉ៃឈឺឆ្អឹងត្រគាកស្ពឹកមួយជំហៀងខ្លួនកម្រើកមិនបានឈឺលើស្មាកម្រើកដៃជើងមិនបាននិងជំងឺរ៉ាំរ៉ៃជាច្រើនទៀតបើពុកម៉ែបងប្អូនទៅព្យាបាលច្រើនកន្លែងហើយតែនៅតែមិនជាសូមកុំអស់សង្ឃឹមជាមួយ Cream Formix 3អាចជួយលោកអ្នកបានបញ្ហាជំងឺរបស់លោកអ្នកនឹងជាសះស្បើយយ៉ាងមានប្រសិទ្ធភាពជាទីទុកចិត្តបច្ចុប្បន្នមានអ្នកជំងឺជាច្រើនអ្នកបានជាសះស្បើយដោយបានប្រើប្រាស់ផលិតផល Formix 3អាចមកជាផលិតផលនេះបាននៅការិយាល័យផ្ទាល់នៅក្នុងផ្សារ City Mall ជាន់ទី3ចូលតាមចណ្ដាយន្តខាងមុខតុលាការរាជធានីភ្នំពេញលេខទំនាក់ទំនងប្រឹក្សាយោបល់ជំងឺ0965553355 0977878790 0179737363យើងខ្ញុំក៏មានសេវាកម្មដឹកជញ្ជូនទូទាំងប្រទេសដោយមិនគិតថ្លៃផងដែរ